មានចលែនទេណាពុកម៉ែបងប្អូននេះអឺពស់ដីណាអ្នកដែលអត់ធ្លាប់ឃើញពស់ដីនេះរូបរាងពស់ដីគឺបែបហ្នឹងណាប្រយ័ត្នប្រយែងបន្តិចអញ្ចឹងគួរតែថាអ្នកធ្វើការនៅចការអីគួរតែប្រយ័ត្នត្រូវពាក់ស្បែកជើងកវែងឬពេលដែលយើងដកស្មៅដកអីដាក់ជីតំណាំអីហ្នឹងពាក់សុំដៃផងចាអានេះមិញយើងខ្ញុំប៊ីសទៅហើយណាពុកម៉ែបងប្អូនចាតែគាត់តែងាកមកឃើញគាត់អាណែលនៅលើដីនេះពួកនាងខ្ញុំមកធ្វើការហ៎អញ្ចឹងហើយនេះអត់ដឹងលីងដល់ពេលងាកមើលដើរឡើងឡើង5ត្រឡប់ឯងទើបឃើញនេះតាមដឹងគាត់រស់ឬឬក៏ស្លាប់ទេមិនទាន់បានយកឈើឆ្កឹះទេតែក៏អត់ទាន់ហ៊ានបន្ថយទេពុកម៉ែបងប្អូនហើយនេះទូរស័ព្ទនេះនាងខ្ញុំ zoom ពីចង្ងាយដែរទេណាមិនមែនចិត្តទេណាចាអានេះប្រយ័ត្នមែនតើគេហៅពស់ដី។